ើងឥឡូវយើងចាក់ប្រេងពេញហើយអឺប្រេងយើងមាន900លីត្រតោះឥឡូវវាឲ្យតទៅកន្លែងណាទៀតអូវាឲ្យមកចាក់នេះវាតវាឲ្យមកខ້ອຍវិញthank you.
អានេះវាឲ្យយើងទៅណាទៀតមកដល់ដៅហើយតាមតាំងទៅឲ្យធ្វើអីតទៀត